ងើក្បាលពីព្រលឹមតើពួកយើងទៅមើល sunrise ជីដើរលេលំហែមើលព្រៃភ្នំមកចិត្តស្រស់ស្រាយងង ជីវិតចេញស្ទូចត្រីលើកដំបូងអ្នកទាំងអស់គ្នាគឺកន្លែងនេះគេហៅស្ពានកំពង់ស្មាច់អ្នកនៅម្ដុំជនីវិរិញអីប្រហែលជាអាចនឹងស្គាល់ហើយអ្នកទាំងអស់គ្នានៅកន្លែងនេះគឺទេសភាពស្អាតមែនទែនអ្នកទាំងអស់គ្នាហើយបរិយាកាសក៏ដូចជាទេសភាពជុំវិញនេះបើយើងមើលពីស្ពានហ្នឹងទៅគឺយើងឃើញភ្នំបូកគោក៏ដូចជាបរិយាកាសដងព្រែកកំពង់ស្មាច់អីហ្នឹងនេះអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងគឺទេសភាពស្អាតមែនទែនអ្នកទាំងអស់គ្នាហើយខ្ញុំទៅថ្ងៃហ្នឹងគឺអត់មានមេឃភ្លៀងមានអីទេគឺបរិយាកាសអែមខ្លាំងតែម្ដងហើយកន្លែងនេះនៅក្រោមស្ពានអ្នកទាំងអស់គ្នាប៉ុន្តែបើថាទេសភាពវិញគឺកប់ view តែម្ដងអ្នកទាំងអស់គ្នាគឺខ្ញុំមកនេះគឺជាលើកទី1ដែរទេខ្ញុំមិនដែលមកពីកន្លែងហ្នឹងពីមុនទេ មានអ្នកដែលមិនជាន់ទេមានអ្នកមួយថាមិនធ្លាប់បើសិនជាអត់ទី នឹងហើយអ្នកទាំងអស់គ្នាដូចអ្នកទាំងអស់គ្នាបានឃើញចឹងបរិយាកាសបែបនេះបើសិនជាយើងមកហើយយើងអត់មានអីឈៀឈៀលតិចជាក់តិចតួចចឹងមិនកើតអ្នកទាំងអស់គ្នាហើយយើងនិយាយមួយបងប្អូនត្រូវគ្នាចឹងទៅក៏ទិញអីជាក់ជាក់តិចតួចដើម្បីយើងយកមកឈៀលបរិយាកាសនៅកន្លែងហ្នឹងចឹងណាមែនអ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នានៅម្ដុំជានីនឹងអីកុំភ្លេចចូលទៅលេងអ្នកទាំងអស់គ្នាហើយកន្លែងនេះដូចអ្នកទាំងអស់គ្នាបានឃើញចឹងយើងអង្គុយសុកសុកស្រាប់តែមានអាទេសភ្លើងបើកមកអ្នកទាំងអស់គ្នាគឺអែមែនតើអ្នកទាំងអស់គ្នាដោយសារខ្ញុំអត់ដែលជួបបរិយាកាសបែបនឹងពីមុនមកអញ្ចឹងណាហើយដូចអ្នកទាំងអស់គ្នាបានដឹងអញ្ចឹងគឺកន្លែងនេះគឺលើកទី1សម្រាប់ខ្ញុំខ្ញុំអត់ដែលមកពីមុនទេសម្រាប់អ្នកដែលបរិញប្រហែលជាអាចនឹងមកច្រើនហ្នឹងហើយអ្នកទាំងអស់គ្នាវីដេអូខ្ញុំមានតែប៉ុណ្ណឹងដូចគ្នាហើយអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះ។ Bye, see you អ្នកទាំងអស់គ្នា។